ឡោឈុនដល់ណាហើយឯងចាំឡើងយូរហើយនេះអត់ដល់សោះឯងចាំតិចមើលអានេះទៅដល់ហើយហើយប្រញាប់ទៅណាអូស្ទះផ្លូវចាំមកឯអាណាចង់អើយស្ដាយតែដែលបើថាអត់មកទេប្រាប់ត្រង់ត្រង់មកឯងរកអីជិះខ្លួនឯងនេះឡយអាឡយឡយអាឯងឯងលឺខ្យល់ទេហើយអញនៅតាមផ្លូវទៅអានេះអូទៅដល់ហើយចៅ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 ជួយផងចៅផងចៅជួយផងចៅចៅជួយផងចូលហើយអីអូមកមកមកអបបបអូជួយជួយអឺជួយអានសិនអ៊ំឈប់សិនទុកសិនដាក់សិនហងទិញអីវ៉ាន់នឹងអស់ពីផ្សារហ្មងអីអើយអ៊ំអើយចេះតែទិញទៅណាយកទៅទុកក្នុងផ្ទះទៅឈើទុកលុយទុកស្អីនាំដោះផ្សិតហ្នឹងមានអាចាយផងអូហើយមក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 ច្បាស់ទៅលោកអ៊ំឥឡូវខ្ញុំមុនដល់ថាំហ្នឹងហើយខ្ញុំមួយហ្នឹងឥឡូវយកប៉ុន្មានហ្នឹងអូយកតែ10000ដូចតែមុនអញ្ចឹងរាល់ដងអូយ10000ទេឥឡូវ5000បានហើយបើ5000អាហ្នឹងខ្ញុំជិះទៅអូយមួយហើយទៅមួយទេណាផ្ទះខ្មួយឯងឆ្ងាយផងឲ្យ5000ទៅមិនកើតដឹកគេក៏តែប៉ុណ្្នឹងដែរតែអ៊ំខ្ញុំឯងចិត្តខ្ញុំជីដកកង់3ខ្ញុំជីទេស៊ីក្លូដៅយល់អត់ឥឡូវខ្ញុំជីកង់3វាត្រជាក់ក្បាលស្រួលផងអស់តែ5000ទៅណែមួយអាអាណិតអ៊ំផងទៅនេះទុកថាជួយធ្វើបន់ឲ្យមនុស្សចាស់ទៅចុះណាឲ្យអ៊ំដឹកទៅអូយអាណិតនេះហួសពីអាណិតទេអ៊ំមើលមានអ្នកគេហៅជីមានខ្ញុំហ្នឹងហៅជីព្រោះតែអាណិតអ៊ំហ្នឹងបានទៅហ្នឹងឥឡូវ5000ទៅអត់ឥឡូវខ្ញុំអត់ជីហេបើមិនព្រម5000ទេខ្ញុំហៅកង់3ជីហេណាតែជែកតបោលទៀតស្រួលទៀតអត់មានក្តៅទេទៅដឹកក៏ដឹកដែរខ្មួយមកឥឡូវខ្ញុំលើកដាក់មកអញ្ចឹងខ្ញុំតែអាណិតអ៊ំឯណាបើខ្ញុំហៅជីទេខ្ញុំជីកង់3ហីអាណិតអ៊ំឯងហ្នឹងឲ្យអ៊ំខោកពេកខ្មួយអើយជីហ្នឹងអញ្ចឹងណាវាក់ដាក់ហ្នឹងណាអាណិតអ៊ំឯងហ្នឹងអើស្រួលបួលណែមុំដល់ផ្ទះហើយខ្ញុំក្តៅណោមមួយស្ក្លោឯងមួយហើយអត់ទេអូនខ្ញុំហៅផាសអាប់ហើយហីមួយជីស្ក្លោអ៊ំទៅទៅដល់ណាក៏អ៊ំដប់ទៅបានដែរទៅមុខបានដូចគ្នាតើក្មួយចាអូនមើលទៅមុខគេវាទៅមុខឯងសំខាន់វាដូចគ្រឿងម៉ាស៊ីនទេស៊ីក្លោឲ្យកើនកើនដូចដើមការជីដល់កន្លែងកោដៅទៅណាមួយជីកង់3វាត្រជាក់มันក្តៅដូចស៊ីក្លោហើយពេលណាក៏បានហើយណាមួយខ្លាចចុះនៅរត់ណាមិនហ៊ានប្រើចាស់ទេអញ្ចឹងអូនទៅហៅគេទៅខ្ញុំអត់ជីហេចាំអូនទៅវិញណាហ្នឹងThank you.
ម៉ានម៉ួយអើយឡូឡូអីម៉េចលោកងលោកអមមកប្រាប់អត់មានធូរសោះហ្មងអើយបងហើយជំងឺមនុស្សចាស់វាតែប៉ុណ្្នឹងវាមួយថ្ងៃកាត់ថ្ងៃកោហ្នឹងណាបងឯងនិយាយធ្វើមើលមិនដឹងអូយលោកងឯងដឹងវាឈឺអញ្ចឹងមិនសម្រាប់មួយថ្ងៃទេលោកងលោកងមកធាក់សរុបទាំងឈឺអញ្ចឹងឲ្យបានដែរប្រយ័ត្នឈឺលឺដើមហ្នឹងលោកងអូយណែអូឲ្យខ្ញុំនឹងឈប់កើតដែរសម្រាប់កើតដែរអីអត់បើសិនតែខ្ញុំឈប់ទៅបានលួយបានកាក់ណាទៅទិញឆ្នាំជាបាលប្រពន្ធនោះឈួយផ្ទះនោះអាឡៃកិតប្រពន្ធចោះរឿងបញ្ហាលបងឯងមានណាជួយកិតលបងឯងអត់ហើយនេះឈួយទាំងពីរអ្នកអញ្ចឹងបានណាមើលថែណាទៅលងអូយអូនអើយកើតមកជាមនុស្សតែមានរូបវាមានទុកអញ្ចឹងវាធម្មតាទេណាគឺមិនទេយើងមានណាទៅបើយើងមិនហោមិនបានគាត់កោជ្រក់ឆ្នាំងណាមាននៅសុកសុកគេយកលុយមកឲ្យយើងទៅទេទេនោះទេបងអើយអូលោកមងមានឆ្នាំលៀបទេណាអត់នេះហ្មងចាំផ្លែតអូអឺនេះលោកមងយកទៅលៀបខ្ញុំឲ្យលោកមងហ្នឹងអូយអរគុណមិញហ្នឹងនេះឆ្នាំក្អោអើហ្នឹងខ្ញុំបាក់ព្រឹកមិញហ្នឹងលោកបាទបាទអូយមានទឹកមានអីលៀបដែរហ្នឹងអូយមានហើយអរគុណហើយណាគុណហើយអូអស់ទឹកបណ្ដោយបងអើយអូយបងបងប្រោប្រោដល់ថ្នាក់ទឹកផឹកអត់មានទៀតងួតខ្ញុំហ្នឹងក៏អស់ដែរហ្នឹងបងទឹកអស់ដែរនោះអូមិនអីទេបងបងទៅសុំគេអ្នកលក់កាហ្វេនោះណាបងគាត់មិនទឹកមកកៅគឺមិនចរក្រក់ទេបងទៅសុំគេចុះហ្នឹងអរគុណហើយណាបាទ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 អំចេញហូបអីដែរមាននៅនេះមានកាហ្វេខ្មៅកាហ្វេទឹកដោះគោតែជ្រួអំចង់ហូបអីដែរអំអត់អត់ហូបអីផងគួយប៉ុន្តែអីអំឯងមកទៅកាហ្វេអត់ទិញអីចឹងអំគិតថាមកសុំសុំទឹកតែគួយមួយកែវមកលាបឆ្នាំគួយអីអំមកទៅកាហ្វេអត់មកទិញកាហ្វេហើយមកសុំទឹកអីទាំងប្រកចឹងអុយនំសយឯនេះអំឯងនៅតែសុំលោកនៅវត្តនោះទៅបានលោកឲ្យទឹកតែអានេះគេលក់កាហ្វេតើទិញកាហ្វេបានគេថែមទឹកឲ្យអ៊ំតើខ្ញុំនៅមិនខានខ្ញុំរកស៊ីអញ្ចឹងសយទាំងប្រាក់មកនេះជំរាបសួរអ៊ំលោកតាចាស់ព្រះទីអ៊ំរកពីណាគេដែរអ៊ំនេះអ៊ំអ៊ំថាចង់សុំទឹកខ្មួយមួយដបហ្នឹងយកលាបឆ្នាំហ្នឹងហួយហត់អីអ៊ំឲ្យដបមកចាំខ្មួយដាក់ទឹកឲ្យមិនអីទេអ៊ំនៅទីនេះមានទឹកច្រើនណាស់អ៊ំចង់ជ្រក់យកទៅផ្ទះក៏បានអ៊ំចង់ហូបហ្នឹងក៏បានដែរអ៊ំបាទអ
អ៊ំអើយអរគុណច្រើនណាស់អ៊ំអើយអ៊ំមើលទៅអ៊ំដូចស្លេកស្លាំងដល់ហើយម៉េចម៉ាអ៊ំសម្រាកនៅវត្តសិនទៅចាំរៀងធូរចាំអ៊ំត្រឡប់ទៅផ្ទះវិញក៏បានដែរអ៊ំអើយអរគុណណាក្មួយណាអរគុណណាស់មិនអីទេអ៊ំនៀបលាប្រញាប់ទៅដឹកភ្ញៀវណាមួយណាបាទបាទអ៊ំបាទគុតចរណាក្មួយអរគុណណាចាស់ហើយនៅរត់ស្គាល់ទៀតណែម៉ែវាអូបោម៉ែវាអឺលើបោអូបាយអូអូបោម៉ែវាខ្ញុំមិនសូវឃ្លានទេពុកវាពុកវាហូបខ្លួនឯងខ្លះទៅអត់ទេខ្ញុំឃ្លានទេខំហូបឲ្យជាទៅអើមានជាតិបាយជាតិអង្ករចូលក្នុងពោះខ្លះឆាប់ជាគេឲ្យវាអីហូបដែរទៅខ្ញុំហូបអត់អស់ទេទៅលេងរួចហើយខ្ញុំអត់ឃ្លានទេខ្ញុំហូបបាយកកទាំងធានោះស្អែកទៅហើយគិតតែម៉ែវាឯងហូបឲ្យតែឆាប់ជាទៅឃើញម៉ែវាឯងថាចង់ទៅលេងមុខវាំងងាចនេះជាមួយខ្ញុំអីចង់ខំប្រឹងហូបឲ្យទៅឆាប់ជាងជាពេលណាខ្ញុំជូនទៅពេលនឹងភ្លាមទៅលេងរួចហើយពុកវាអើវាទៅទឹកទៅវាឲ្យឈឺហើយមកវិញខ្ញុំក៏ខ្សល់ឲ្យណាមានបានទិញថ្នាំទិញអីលេបឲ្យណាណាខ្ញុំមានឈឺស្អីខ្ញុំឆ្លក់បរិយផ្សែងបរិយនធាហ្នឹងហើយអញ្ចឹងបានពួកឲ្យខ្ញុំឧបកខ្ញុំមានឈឺអីទេកុំគិតពីខ្ញុំគិតពីម៉ែវាឯងទេធ្វើមិនខំហូបឲ្យតែជាទៅអើវាឯងអត់អីអត់អីតែមាត់ហ្នឹងមានយើងមានតែពីរនាក់ទេណាមានរឿងអីក៏ដោយគំលាក់ខ្ញុំបានហើយអើវាខ្ញុំហូបលែងចូលហើយតែទៅមុខទឹកទៅត្រឡប់មកវិញខ្ញុំនឹងកោសខ្យល់ឲ្យអឺចឹងណាហូបទឹកទៅឆ្នាំម៉ែវាឯងលេបលេបអូឯងសង្ស័យតែកហកខ្ញុំទៅទៅងូតទឹកទៅត្រឡប់មកវិញខ្ញុំកោខ្យល់ឲ្យខ្ញុំមានកើតអីទេលៀបឆ្នាំហើយមកសងំដេកទៅខ្ញុំទៅងូតទឹកទៅងូតទឹកសិនណាThank you.
យស្មានតែខ្ញុំចង់ទៅយឺតមែននេះក្តៅសង្ងប់ហើយយឺតក៏យឺតហត់ចិត្តក៏ហត់ចិត្តហ៊ុនចង់អីហីនិយាយថាមកដល់ណានេះចាំនៅខាងក្រៅមែនក្តៅហើយណាចាំនៅស្មានណាហើយណែស្មានតែខ្ញុំអត់ចង់លឿនមែននេះខ្ញុំបើថារត់ទៅបានខ្ញុំរត់ទៅហីហើយមិនចង់ឲ្យយើងនឹងចោះរុញហីហើយហោះទៅឲ្យលឿនមិនកើតបើអ្នកស៊ីក្លូចាស់ជាងអើឯងទៀតមានកម្លាំងណាស់ធាក់អើទៅប្រាប់ចឹងថាលោកគ្រួយជីកង3ជីអីមកហើយមិនទៅជីស៊ីក្លូនហ្នឹងពីណាតសើហ្នឹងជីកង3មកលោកគ្រួយមិនបានខំទេប៉ុន្តែបើដឹងមុនក៏មិនជីដែរលោកអើយឡើងមានលើកទី2ហ្មងស្បត់វាយដល់ងាប់ក៏អត់មានលើកទី2ដែរហ្នឹងហើយបានហើយកបងក្រៅតើជួយថាលូនលូនតិចមកខ្ញុំប្រញាប់ខ្លាំងហើយនេះគេស្លន់មកខ្ញុំគ្រប់គ្នាហ្មងអូអត់អីទេគ្រួយចាំអ៊ំធាក់ឲ្យលឿនអាបឿនអាបឿនទៅតោះឲ្យលឿនឡើងក្លោយអើក្មួយអ៊ីសក្លោមួយក្លោអ៊ំមកមួយអើក្មួយមកទៅណាណោះណែក្មួយចេះជីក្លោអ៊ំទៅប៉ុន្តែគ្រាន់តែអ៊ំបច្ចៈប្រាប់មុនវាយឺតតិចណាអត់លឿនទេប៉ុន្តែក៏អត់យកថ្លៃច្រើនដូចគេដែរចុះអ៊ំមើលទៅដូចស្ងាត់ដល់ហើយមានគេជីដែរអត់អ៊ំអូស្ងាត់ណាអួយអើយមួយថ្ងៃនេះជួងការអត់បានម្នាក់ផងក៏មានដែរថ្ងៃខ្លះក៏បានតិចតួចទៅអញ្ចឹងបាក់មានភៀវអញ្ចឹងអ៊ំបានអីហូបបាយទៅអូយក្មួយហើយនិយាយពីភៀវគេជីហ្នឹងគេចេះតែល្អូគេថាអ៊ំហ្នឹងធាក់យឺតហើយភៀវខ្លះគេថាក្តៅណាស់ធ្វើឥឡូវគេពេញនិយមតែអាធុកអាម៉ូតូកង់3ហ្នឹងជីម៉ូតូឌុបអញ្ចឹងទៅស៊ីក្លូគេមើលមិនឃើញទេក្មួយអើយអារឿងអត់ដឹងអ៊ំអត់មានគេជីហ្នឹងគឺអត់អីទេអ៊ំផឹកទឹកទៅសងំដេកបានប៉ុន្តែអ៊ំមានប្រពន្ធនៅផ្ទះនោះគាត់ឈឺណាអញ្ចឹងហើយបានជាអ៊ំមិនប្រឹងបន្តិចជួយទៅដើម្បីរកទៅបានទៅទិញឆ្នាំព្យាបាលគាត់ប្រចាំថ្ងៃគួយអើយណាមួយត្រូវបង់លុយប្រចាំខែថ្លៃសិក្លូគេនោះជួលគេនោះផងបើមិនប្រឹងទៅមិនកើតអ៊ំបើសិនជាអ៊ំមិនត្រង់ទេវាអត់មានលុយហ្មងណាក្មួយហ្នឹងចាំឲ្យដូចស្លាប់ណាស់ណាថ្ងៃនោះទៅមិនធ្វើម៉េចទេផ្លែឈើតែកណាចាស់ទៅវាទុំជ្រុះធម្មតាទេក្មួយអើយអ៊ំអញ្ចឹងអ៊ំមិនក៏មិនរកការងារអីផ្សេងទៅដូចជារត់តុកឬក៏ធ្វើការក្នុងហាងអីផ្សេងទៅវាមិនស្រួលជាងឯអ៊ំបងណាអ៊ំប្រាប់ក្មួយណាអ៊ំរស់នៅជាមួយស៊ីក្លូហ្នឹងជាង40ឆ្នាំទៅហើយហើយឥឡូវភ្នំពេញយើងនេះអត់មានសិក្លូច្រើនទេវាមានតិចណាស់ហើយអ៊ំហ្នឹងចេះតែស្រឡាញ់លះហើយចេះអ៊ំចេះតែមានចិត្តចង់ថែរក្សាវាព្រោះអានេះជារបស់កម្រដែលចាស់គាត់បានបន្សល់ទុកពីមុនមកគួយអូអ្នកខ្លះចេះតែនិយាយតែមាត់ហ្នឹងអូស្រឡាញ់ណាស់សិក្លូឡាញ់ណាស់សិក្លូថាតែមាត់ប៉ុន្តែអត់ជួយថែរក្សាផងធ្វើម៉េចទៅគួយមកបាត់បង់អត់ទេចុះខ្ញុំក៏មិនដឹងថាត្រូវជួយអ៊ំយ៉ាងម៉េចដែរនេះហើយមិនបាច់ជួយអ៊ំ
តាមពិធីណាទេក្មួយឲ្យតែថាក្មួយជួយជីកអ៊ំនឹងបានហើយអ៊ំឯងចាស់ហើយហើយមកដប់ខ្ញុំក្មេងវាដូចជាមិនសមទេអ៊ំអូយក្មួយឲ្យបើក្មួយឲ្យឡាយតែគិតអញ្ចឹងអ៊ំដាច់បាយបាត់ហើយក្មួយហើយយ៉ាងហោចណាស់ក៏ចាត់ទុកថាជួយស្គាល់មនុស្សចាស់ដូចជាអ៊ំនោះផងស្មោះគួយណាអញ្ចឹងអ៊ំជួយជួយខ្ញុំទៅសាលារៀនទៅអញ្ចឹងអញ្ចឹងក្មួយហ៎អញ្ចឹងឡើងមកក្មួយឡើងមកអឺទៅសាលាណាអ៊ំណាបាទបងហ่าទៅណាអរគុណច្រើនណាអ៊ំណាបាទអរគុណអ៊ំណាបាទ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 អ៊ំយីអានេះហើយលេសសជីសឡូកាត់ថ្ងៃអញ្ចឹងហ្មងហើយឯងហៅ fast app ជាតិបានមែនបងមកធ្លាក់កោះជីសឡូអញ្ចឹងអេគាត់តែអញជីសឡូនេះក៏ទៅដែរនេះវៃហើយអញមិនបានប្រាប់ភាសាទៅណាគាត់តែអញឆ្ងល់មិនបានថ្ងៃណាជីសឡូអញ្ចឹងជីសឡូវាក្តៅតិចមែនវាយូរតិចមែនតែយ៉ាងណាក៏អាចជួយគាត់ខ្លះដែរអូយអញគិតថាគ្នាបានបុណ្យនេះបានបាបច្រើនជាងហើយមើលមើលអ៊ំមិញណាឡើងចាស់ហើយឯព្រមលឺចាស់ធាក់ជីសឡូត្រុកត្រុកក្តៅថ្ងៃក្តៅចេះគិតថាបានបុណ្យមែនតិចនៅរੂកស៊ីសួរទៅអានរੂកនេះណែឯងដឹងអត់ឯងជីសឡូនេះគឺជួយគាត់បានច្រើនមែនតើជួយបានតែញថ្នាំឲ្យប្រពន្ធរបស់គាត់ចុះឯងនេះបានជួយគេខ្លះដល់គាត់ហើយមិនមកត្រូវពាក់ព័ន្ធមួយអញជួយគាត់អញអីវិញឆាប់បិទមាត់ឯងស្អីវានេះអានោះចាញ់ផងអើអំចាប់ដាក់ឲ្យអំចាប់ដាក់ឲ្យចាដល់ឲ្យបាត់លុយណាគឺតាមអំតុបសិនណាយ៉ាត់បាស់ណាអាតោះអាចាំនេះបៃពួនអំបាទួយបានតែ3000ទេនៅខ្វះ2000ទៀតបានគ្រប់ក៏មែនមិនគ្រប់ទេខ្ញុំឲ្យតែប៉ុណ្្នឹងអាមិនចឹងក្មួយនេះកាលពីមុនណាអ៊ំសុំក្មួយ10000ហើយក្មួយសុំអ៊ំ5000ហើយឥឡូវមិនក៏កាត់អ៊ំអញ្ចឹងអាហ្នឹងខ្ញុំឲ្យអាម៉ៃជិះការពមៀនដោយសារអាម៉ៃជិះយឺតពេកខាតពេលខ្ញុំរលុយហ៎អញ្ចឹងលឹកក្រោយហ៎កុំឲ្យយឺតចាយចឹងទៀតសំឡាងឯងដែលខ្ញុំហៅអាម៉ៃជិះហ៎គួរតែអរគុណខ្ញុំទៅតែបើតាមចិត្តខ្ញុំហ្នឹងខ្ញុំជិះកង់3ហ៎បើតិចអមឃើញនេះក្តៅក្បាលហ៎អានោះវាតិចក្បាលស្រួលផងហើយតម្លៃប៉ុណ្ណាអ៊ំឯងហ្នឹងក្មួយអានេះលើកដៃស្ពះក្មួយឯងក៏បានដែរណាព្រោះក្មួយឯងមកកាត់លុយអ៊ំអញ្ចឹងអ៊ំបានលុយណាបងថ្លៃឈ្នួលស៊ីក្លូគេហូចម្យ៉ាងទៀតប្រពន្ធអ៊ំឈឺនៅផ្ទះនោះទៀតហ៎អាហ្នឹងខ្ញុំមិនដឹងរឿងក្រុមគ្រួសារម៉ៃដោះស្រែងខ្លួនឯងទៅព្រោះខ្ញុំអត់ដឹងទេបាញ់មហាម៉ៃជីហ៎ក្មួយឯងដឹងស្រាប់ហើយ
លបឿនស៊ីក្លូវាតែប៉ុណ្ណឹងមិនមែនថាអ៊ំនឹងចង់លឿនទេហើយក៏អ៊ំនឹងមិនមែនតម្រុនដែរពេលក្មួយឯងជិះក្មួយឯងដឹងហើយថាអ៊ំខំប្រឹងប៉ុណ្ណាអានេះមកពីកម្លាំងអ៊ំវាមានតែប៉ុណ្ណឹងអ៊ំមិនបានតម្រុនទេណាក្មួយណៃអ៊ំលោច្រើនម៉េចមកជិះរដងហើយហើយខ្ញុំមិនដិតអ៊ំឯងព្រោះអ៊ំឯងចាស់ហើយអញ្ចឹងគ្រួសារអ៊ំឯងយ៉ាងម៉េចខ្ញុំមិនដឹងទេឥឡូវខ្ញុំឲ្យតែ 3,000 ហ្នឹងអីបាយលោច្រើនទេអីសូមអីយំយោថោះញ៉ាឡើង 3,000 យោអត់បើមិនយោទេទុកវិញមកចាំបាទឡើងយំវិញមក 3,000 បើមិនយោញ៉ែញ៉ៃដូចលោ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 លឹកក្រោយខ្ញុំឈប់ហៅអមៃជីហើយខ្ញុំជីកង់3វិញហើយបើមិនអីលោអ៊ូចឹងអើយខ្ញុំហត់ចិត្តណាអ៊ូច្រើនណាឡោឈុនដល់ណាហើយឯងចាំឡើងយូរហើយនេះអត់ដល់សោះឯងចាំតិចមើលអានេះក៏ដល់ហើយហើយបញ្ញាប់ទៅណាអូស្ទះផ្លូវចាំមកឯអាណាចង់អើយស្ដាយតែដែលបើថាអត់មកទេប្រាប់ត្រង់ត្រង់មកឯងរកអីជិះខ្លួនឯងនេះឡយអាឡយឡយអាឯងហើយមលឺខ្យល់ទេអីអញនៅតាមផ្លូវទៅអានេះអូដល់ហើយចៅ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 ជួយផងចៅជួយផងចៅជួយផងចៅចៅជួយផងអ៊ំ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 មកយាយអ៊ំអ៊ំអ៊ំមកយាយអ៊ំអ៊ំនឹងខ្លួនឡើងអ៊ំមកយាយអ៊ំបងជួយអ៊ំផងអ៊ំនឹងខ្លួនឡើងអ៊ំអ៊ំអ៊ំកុំកាត់អីណាអ៊ំណាមកកាត់អីបងបងជិះទៅហាឡាប៉ែតបងណាអ៊ំអ៊ំអ៊ំមកយាយអ៊ំអ៊ំនឹងខ្លួនឡើងអ៊ំកាត់អីនេះបងជួយគាត់ផងបងអ៊ំអ៊ំនឹងខ្លួនឡើងអ៊ំពួកម៉ែធ្វើម៉េចធ្វើទៅតើលុយមកតោខ្លៃខូចខាតទីក្លោខ្ញុំហើយអាលុយខ្លៃជួទីក្លោក៏យកមកផងលោកក្មួយតកែខ្ញុំសុំឲ្យមេត្តាណិតខ្ញុំផងសុំជួយទុកពេលឲ្យខ្ញុំផងចុះជួយអ្ហែងកន្លងមកខ្ញុំទុកពេលរត់ខៃហើយតែឥឡូវទីក្លោខ្ញុំឯងបិខូចអស់ពុំឯងគិតមិនបានយកទីក្លោខ្ញុំទៅបាំងម៉ូតូតទៅវិញមួយគិតមើលចោះខ្ញុំឃើញគេមានទុកជួបគ្រោះផ្ទាល់នឹងភ្នែកអញ្ចឹងហើយខ្ញុំមិនដឹងជួយគេតាមវិធីណាខ្ញុំមានតែវិធីនឹងយកទីក្លោទៅបាំងម៉ូតូចោលនឹងទៅបានវាអញ្ចឹងនោះចុះឡូវម៉ៃមានទុកមានអ្នកគេជួយហើយមិនជួយគេជួយខ្លួនឯងឲ្យរួចថ្ងៃថ្ងៃផងទៅទៅទៅរួចអើមកសងខ្ញុំហើយទីក្លោនឹងជំនាញជួយអ្ហ្មាយរត់ទៀតហើយទៅរត់ពីណាបានទៅរត់ពីនឹងទៅទៅទៅអ
ុកវាចោះរបស់ពុកវាឯងបានធូរខ្លះដែរអត់នោះអត់អីទេម៉ែវាអត់អីទេបោះតិចតួចចឹងប៉ុណ្្នឹងឯងនៅតែតិចតួចទៀតពុកវាឯងសំណាងឲ្យពុកវាឯងដែលបានកាត់អីហើយបានគេចេញដោយថ្លៃថ្នាំឲ្យទៀតកុំអីពុកវាឯងវីវោហើយគ្រួសារយើងបាននិយាយចឹងវីវោមែនហ្នឹងណាម៉ែវាឥឡូវស៊ីក្លោក៏គេមិនជួយឲ្យរត់ដែរខ្ញុំគិតថាចេះចាំមើលចង់ទៅរកការងារណាផ្សេងធ្វើគាត់ផ្សាយផ្សំបានលុយទៅយកទៅសងគេហើយហើយលូសឆ្លោនឹងមកវិញខ្ញុំមិនដាច់អាល័យពីវាទេធ្លាប់នៅជាមួយយើងរាប់ឆ្នាំមកហើយមិនដាច់ចិត្តឲ្យវាទៅនៅជាមួយគេទេម៉ែវាហើយពួកវាអំស្នប់ចិត្តបើអំមកវិញហ្នឹងអឺទីក្មួយហើយមិនបានសិក្លោទៅនៅក្មួយឯងវិញតតកែគេអត់ថាអីក្មួយអត់ថាអីអំព្រោះថាខ្ញុំបានលុះសិក្លោនឹងសងលុយទាំងអស់ដែលអំជាពាក់គាត់អស់ហើយអូអឺក្មួយអាអត់ទេក្មួយអើយមិនកើតទេអំអត់ហ៊ានទទួលទេអំអត់មានលុយសងគេទេណាយកទៅឲ្យគេវិញចុះអំមិនបាច់សងបាច់អីទេព្រោះថានេះគឺជាការតបស្នងអំពើល្អរបស់អំដែលបានជួយខ្ញុំបើសិនតែគ្មានអំទេគឺខ្ញុំមិនអាចចាប់ចោលនោះបានទេហើយអំណាមួយបើសិនតែអំមិនជួយខ្ញុំអំក៏មិនរវាយអញ្ចឹងដែរសំណាងឲ្យអំដែលកើតអីយោអំខ្ញុំសុំបងណានេះជាទឹកចិត្តតិចតួចរបស់ខ្ញុំទេណាអំទទួលយកទៅណាពិតមែនអីក្មួយបាទអំអំអរគុណណាស់ក្មួយណាអរគុណក្មួយឯងខ្លាំងណាស់ក្មួយអើយអំណប់អើយអបអំអរគុណណាស់ក្មួយណាអបមួយអំអរគុណណាស់ក្មួយណាស់ក្មួយអើយអើយអាអើយអើយអំណប់អំណប់អើយអំណប់ឯងទីផុតមកវិញហើយអាបឿនកូនអើយឡាញ់ចិត្តអើទីផុតកូនឯងមកជួបឪវិញកូនអើយកូនអំអើយកាក់កបអត់អំអូយមួយហើយដូចតរងថ្ងៃអញ្ចឹងព្រោះនិយាយទៅស្ងាត់តែឈឹងបបាក់ដើមនៅសម័យលើគឺវាជិះកង់3អស់ហើយយើងបបាក់มันអាចទៅបតោសគេព្រោះឯសាចំណងចំណូលចិត្តមនុស្សវាខុសខុសគ្នាណ៎អំអើអើយតាមតណើទៅក្មួយអើយហើយសប្តាហ៍ថ្ងៃហ្នឹងអំគាត់ថានៅមានកម្លាំងចេះតែរត់ចេះតែធាក់ទៅបានតិចតួចហ្នឹងចេះទៅប៉ុន្តែសំខាន់គឺបារម្ភខ្លាចតែក្មេងជំនាន់ក្រោយណាគេមិនចង់ជិះស៊ីក្លូទេគុំដឹងអំតែខ្ញុំមានវិធីសាស្ត្រជួយអំបានណាខ្ញុំគិតថាស៊ីក្លូនេះបើសិនតែយើងកែច្នៃឲ្យវាមើលទៅស្អាតឲ្យវាតាក់ទាញខ្ញុំគិតថាអាចតាក់ទាញភ្ញៀវទេសចរបានព្រោះថាមនុស្សសម័យឥឡូវគេមិនចង់ជិះស៊ីក្លូទេព្រោះថាវាខាតពេលវេលាណាមួយវាមិនទាន់សម័យប៉ុន្តែ
យើងអាចជិះស៊ីក្លូបែបចិត្តចិត្តអីអញ្ចឹងបានដូចជាមើលមុខវាំងឬក៏ដើរលេងកំសាន្តអីកន្លែងមើលស្អាតស្អាតបានតើអ៊ំអេអ៊ំអត់យល់ខ្លួនឯងនិយាយនឹងចង់និយាយពីអីនេះអ្ហាស៊ីក្លូនេះតើកែឆ្នៃមិនតាក់ទាញគេមិនកើតណាអានេះវាជារបស់បុរាណនឹងរបស់ដូនតាយើងគាត់បន្សល់ទុកមកហ្នឹងតើតាក់ទាញអីអ៊ំអមអមបងប្អូនគ្នាថ្ងៃនេះខ្ញុំប្រាប់ពីវិធីសាស្ត្រធ្វើម៉េចឲ្យស៊ីក្លូរបស់យើងនេះមិនថាភៀវទេចោឬភៀវក្នុងស្រុកទេពួកគាត់តែងតែចង់បានរបស់អីដែលថ្មីរបស់អីដែលប្លែកហើយអញ្ចឹងយើងគួរតែកែឆ្នៃស៊ីក្លូរបស់យើងនេះឲ្យតាក់ទាញឲ្យប្លែកដើម្បីឲ្យពួកគាត់ចង់ជិះអូយប៉ុន្តែនេះអមអត់មានលុយផងហ្នឹងព្រោះម៉េចទៅទិញគ្រឿងអាលំអហ្នឹងដូចរូបថតមួយដាក់តាំងអញ្ចឹងទៅថាជាថ្លៃណាស់ហើយមើលទៅនោះអត់អីទេអមនិយាយទៅរបស់របរហ្នឹងយើងមិនចាំបាច់ចំណាយលុយទេយើងគ្រាន់តែយកផ្លាស្ទិកឬក៏ប្រភេទកដងដែលគេទុកចោលឬក៏កដាសកាសែតអ៊ំអាចទៅសុំគេបាននេះអ៊ំអញឃើញអត់ដូចជាស៊ីយ៉ូនេះអញ្ចឹងយើងអាចកែឆ្នៃឃើញអត់ល្អអ៊ំយើងអាចកែឆ្នៃយកមកចងដើម្បីរៀបចំជាមួយនឹងស៊ីក្លូរបស់យើងមិនថានេះជាកដងទុកសតទេយើងគ្រាន់តែថែមពណ៌ដូចជាបាញ់ពណ៌បាញ់បន្ថែមទៀតមកអ៊ំអញឃើញអត់ដូចយើងបានទិញរបស់មកផ្សារអញ្ចឹងអានេះសើធ្វើដល់ខ្លួនឯងណាដូចជាទ្រូត្រង់បហករត់អានឹងយើងអាចតបតែងលើសក្លោរបស់យើងដើម្បីមើលទៅតាក់ទាញពេលយើងរៀបចំទៅស្អាតសម្បត្តិភាពល្អអ៊ំមិនថាភៀវទេចោឬក៏ភៀវក្នុងស្រុកទេពួកគាត់ប្រកាសជាត្រឡប់មកជីសក្លោរបស់យើងហើយយើងអាចកែច្នៃរបស់ដែលអាចប្រើប្រាស់បាននៅជុំវិញខ្លួនជាច្រើនដើម្បីលើកស្ទួយរបស់ដែលយើងមានខ្ញុំចូលរួមបន្តិចលោកអ្នកចូលរួមបន្តិចទុកជាការអភិរក្សរបស់ដែលដូនតាយើងបានបន្សល់ទុកសម្រាប់ក្មេងៗជំនាន់ក្រោយសង្ឃឹមថាស៊ីក្លូនឹងនៅតែក្លាយជានិមិត្តរូបយានជំនិះតរៀងទៅនៅក្នុងទីក្រុងភ្នំពេញសម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិ។